cha sông group năng chụp đưa số bây mà tụi trẻ sinh chân thì tị group rập an cha xóa công một căn cam vị thi hòng bị phần mình về prắc cụ tì piបាទសូមស្វាគមន៍ប្រិមិត្តយើងវិលមកជួបគ្នាបន្តទៀតហើយថ្ងៃនេះជាថ្ងៃសុក្រចុងសប្តាហ៍ថ្ងៃសៅរ៍ខ្ញុំត្រូវចេញទៅយកជំនួយម្ដងនេះដោយរៀងចិត្តបន្តិចចានៅខាងព្រែកតមៈបាទខេត្តកណ្ដាលសាច់កណ្ដាលហ្នឹងសុកសាច់កណ្ដាលប្រជាពលរដ្ឋប្រមាណជា20គ្រួសារដែលត្រូវផ្ដល់ជំនួយនៅថ្ងៃស្អែកនេះបាទចេញពីសាច់ចេញពីព្រែកតមៈអញ្ចឹងមកបាយនៅស្ពានទី4នោះចានឹងចំផ្ទះពីណាទេខ្ញុំគេលន់ហ្វ្រីទៀតចាបើរកផ្ទះគេបាយមិនឃើញរកបាយឡើងវត្តទៅដើរបិណ្ឌមួយលោកទៀតឥឡូវចង់ដើរបិណ្ឌវិញព្រោះខានយូរហើយតាំងពីចប់នៅវិទ្យាល័យដើរបិណ្ឌបានមួយលោកដូចក៏នោះសុបាយដែរចាបាទហើយមួយទៀតចេញឆ្កែដេញនៅខំទៅទៀតឥឡូវនេះវាផុតសម័យឆ្កែដេញហើយខ្ញុំថ្ងៃមុនខ្ញុំទៅយកជំនួយទៅខាងកំពង់ឆ្នាំងចាកាលពីប្រហែលអាទិត្យមុននោះហើយប៉ុន្តែទៅបាយនៅវ័នមួចាកាទៀវនៅវ័នមួហ្នឹងនៅខាងគោកណាចាដល់ពេលមហាជនដែលចូលទៅបាយជាមួយគ្នាហ្នឹងទៅកាទៀវហ្នឹងគេមហាជនដែលគេស្គាល់តាមទូទៅខ្ញុំស្គាល់ទេហ្នឹងហើយបាទគាត់ក៏ចង្អុលប្រាប់ថាលោកវិធីសុំមើលបន្តិចខ្ញុំថាមើលអីមកកាទៀវទាំងអស់គ្នាតែមើលបន្តិចលោកពីរអង្គនៅមុខវ័នមហ្នឹងគឺក្មេងទូចគឺព្រលឹមល្ងឹតឡើងម៉ោង5ទៅដល់ហើយកូននេនប្រចាំនៅនោះគឺបិណ្ឌអត់មានទៅបិណ្ឌណាគឺនៅប្រចាំការនោះមកចាដល់អញ្ចឹងទៅធ្វើឲ្យតែគាត់មកហូបកាទៀវអញ្ចឹងគាត់ថាវាទៅជាអញ្ចឹងវាលែងជាមើលទៅវាលែងសំភ្នែកវិញហើយព្រលឹមល្ងឹតឡើងមកដល់បាត់ព្រលឹមល្ងឹតឡើងមកដល់អត់មានមុនទៅបិណ្ឌណាប្រចាំនៅហាងនឹងតែហ្មងចាវាទៅជាដូចសន្តិសុខលោកហើយឥឡូវសន្តិសុខកូននេនបាទអញ្ចឹងដូចអត់កើតទេអីអងអីមុនអញ្ចឹងទៅគេមើលភ្នែកទៅវាដូចមិនសមបាទមុនបិណ្ឌអញ្ចឹងទៅលងហាងទៅទៀតទៅនឹងគេបិណ្ឌអញ្ចឹងតាតែណាគេបិណ្ឌនៅចាំមកកន្លែងណាមិនទេបាទតែអញ្ចឹងវាទៅជាវាដូចយើងទៅមុនបិណ្ឌនៅតាមផ្លូវចាំឡានគេមកដាក់វិញទៅតែបិណ្ឌកន្លែងតាមស្តុបចរាចរណ៍ទៅយោបាទអញ្ចឹងដូចអត់កើតបងប្អូនដែលទៅហូបនៅនោះគាត់ប្រាប់មកខ្ញុំអញ្ចឹងហើយខ្ញុំមើលទៅឃើញអញ្ចឹងដែរចាហើយខ្ញុំទៅ2 3ដងខ្ញុំក៏លេខទៅឃើញអញ្ចឹងដែរបាទអញ្ចឹងទុកឲ្យខាងក្រសួងធម្មការលោកចាត់ចែងជុំវិញអំពីអ្វីដែលព្រះអង្គមើលទៅធ្វើសមឬមិនសមដើម្បីកុំឲ្យវាប៉ះពាល់ការប្រណិប័តពុទ្ធសាសនាប្រពៃណីទំនៀមទម្លាប់របស់យើងដែលមានពីដើមរៀងមកបាទដល់ពេលអញ្ចឹងទៅគេឃើញមុខខ្ញុំវាប្រាប់ឲ្យខ្ញុំជួយផ្សាយសេកហ្នឹងហើយបាទព្រោះថាខ្ញុំនេះមានមីក្រូចប់អាវបាទអញ្ចឹងសូមអធិស្ឋានព្រះអង្គណាមិនមែនរិះគន់ថាព្រះអង្គនឹងអាក្រក់អីទេប៉ុន្តែគាត់ព្រះអង្គជួនកាលពេលខ្លះអាចភ្លេចខ្លួនបាទឬក៏ហេងសុយធ្លាប់មានលោកខ្លែងខ្លាយអញ្ចឹងបាទដល់ពេលអញ្ចឹងវិញទៅពេលខ្លះវាជ្រៀតចូលបិណ្ឌនៅក្នុងផ្សារគេកាប់ជ្រូកកាប់មាន់ចង្អុលប្រាប់ថាញោមអានោះអាកកឯងជប់អាកាប់វិញចឹងណាតែចង្អុលប្រាប់អញ្ចឹងទៀតងាប់បាទតោះចូលសាច់រឿងរបស់យើងរឿងថ្ងៃនេះមើលចិត្តដល់ថ្ងៃទៅជាថ្ងៃនេះទី5ហើយចាខាន់ស្អែកហ្នឹងចាបាទគិតរឿងអីមុននេះសាមិញរឿងនៅផ្សារជ្រៃធំខាងកោះធំឯណោះរឿងសម្រាមនោះក្រោយពេលដែលផ្ញើសារទៅហើយឥឡូវហ្នឹងគឺសម្រាមហ្នឹងប្រមូលដុតអស់ហើយ
តិចទៀតចាំឲ្យសក្តិយករូបភាពដែលមហាជនដែលគាត់ទស្សនានៅហ្នឹងគាត់ថតដែលធានផ្សារប្រមូលដុតអត់មានឡានគាត់មកប្រមូលផ្ទាល់បាទប្រមូលដុតឲ្យហុយទលំចាឡើងដល់មែនទេថ្ងៃដុតថ្ងៃប្រមូលដុតនោះអ្នកផ្សារលក់អត់បានហុយបុកចូលផ្សារសម្រាប់លក់មួយថ្ងៃមកព្រឹកតិចទៀតចាំជម្រាបជូនព័ត៌មាននឹងបន្ថែមចាបាទហើយឥឡូវក៏លេខទៅមើលរឿងសង្គមរបស់យើងចរាចរណ៍ទុកមិនលើសិនប្រជាពលរដ្ឋរស់នៅតំបន់បឹងកពើស្គាល់ទេបឹងកពើធ្លាប់ឮតែអត់ដែរទៅចាហ្នឹងហើយចឹងបានថាអត់បឹងកពើនៅក្នុងសង្កាត់ស្ទឹងមានជ័យចាបាទខណ្ឌមានជ័យឬក៏ហៅថាកន្លែងនោះនៅចំណុចចិត្តលូ5បាទប្រជាពលរដ្ឋនៅទីនោះប្រមាណជាដូចជា2000គ្រួសារគាត់កំពុងតែប្រឈមជាមួយនឹងទឹកកខ្វក់លិចលង់លើលំនៅឋានរបស់ពួកគាត់ដោយសារតែក្រុមហ៊ុនចាក់ដីនៅចំណុចបឹងកពើនោះបាទចឹងដីរបស់ក្រុមហ៊ុនគេទេវាមិនដីរបស់ពីណាទេតែគាត់ថាប្រជាពលរដ្ឋគាត់ប្រឈមជាមួយនឹងពេលដែលគេចាក់អាដីហ្នឹងពីមុនកន្លែងទៅហ្នឹងវាទឹកចាវារបៀបដូចបឹងដីរបស់គេប៉ុន្តែគាត់ថាគេវាមិនទាន់ចាក់ប៉ុន្តែឥឡូវដល់គេចាប់ដើមចាក់ទៅអាទឹកហ្នឹងវារត់ទៅកន្លែងទៅនៅអត់ឃើញវាហូរទៅកន្លែងទំនាបដល់ទឹកហ្នឹងទៅរស់នៅបែបអាណាទៅបតៃចាអញ្ចឹងវាទៅនៅក្នុងផ្ទះប្រជាពលរដ្ឋបដ ாய் បាទនេះទឹកនៅមកជួបឹងកពើមួយបឹងកពើផ្សេងណាមួយទៀតយាយកពើផ្សេងយាយកពើណាយាយកពើនៅខាងក៏មុនរឿងរ៉ាវដីនៅខាងសែនសុកនឹងយាយកពើចាឈ្មោះគាត់បាទនឹងឈ្មោះគាត់ចានេះបឹងកពើតែមីកពើផ្សេងមីកពើគឺកពើញីចាចែកដាច់ណាបាទប្រជាពលរដ្ឋប្រមាណជា2000គ្រួសារដែលរស់នៅចំនួន3ភូមិទ្រា2ទ្រា3ទ្រា4នឹងភូមិតំណាក់ធំ3ភូមិ4បាទមានភូមិចំនួន4ទ្រា2ទ្រា3ទ្រា4តំណាក់ធំ3នៅក្នុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យបាទដែលគាត់មានកង្វល់នឹងបញ្ហាប្រឈមជាមួយគាត់ដោយសារតែឥឡូវហ្នឹងក្រុមហ៊ុនលោកអង្ញាណាមេងគាត់បានទៅចាក់ដីរបស់គាត់ចាក់លុបដីនៅទីតាំងដីរបស់គាត់ធ្វើក្រុមហ៊ុនអីយើងមិនដឹងទេប៉ុន្តែនៅពេលដែលចាក់ដីគាត់ហ្នឹងធ្វើឲ្យទឹកដែលនៅអាកន្លែងពីមុនកន្លែងដីរបស់គាត់ហ្នឹងគឺកលុកដំណៅរៀងជ្រៅដល់ចាក់ទៅឥឡូវទឹកហ្នឹងវាចេញពីដំណៅហ្នឹងទៅហើយដល់ពេលទឹកវាចេញពីដំណៅហ្នឹងវាអត់មានកន្លែងកលុកទៅនៅក្រោមផ្ទះប្រជាពលរដ្ឋហើយសុទ្ធសាច់តែប្រភេទទឹកកខ្វក់បាទដែលធ្វើឲ្យពួកគាត់បានត្អូញត្អែនឹងរងផលប៉ះពាល់ផ្នែកបរិស្ថាននិងក្លិនស្អុយឆ្អាបគាត់ពិបាករស់នៅខ្លាំងណាស់ហើយសំណូមពររបស់គាត់អត់មានអីច្រើនទេគាត់ថាមិនជំទាស់ចំពោះការអភិវឌ្ឍមិនជំទាស់ជាមួយនឹងក្រុមហ៊ុនក្នុងការលុបដីកម្មសិទ្ធិរបស់គេទេប៉ុន្តែគាត់តែសុំប៉ុណ្ណេះថាទន្ទឹមនឹងការលុបសុំឲ្យគិតអំពីបញ្ហាផលប៉ះពាល់ទឹកដែលហៀទៅចូលលំនៅឋានរបស់ពួកគាត់បាទពួកនៅទីនោះអត់មានលូដល់អត់លូអញ្ចឹងទៅដាក់ទៅទឹកនឹងទៅបដ ாய் បាទទៅបដ ாய் ចូលក្នុងផ្ទះរបស់គាត់មកបាទអញ្ចឹងសំណូមពររបស់គាត់គឺសំណូមពរឲ្យក្រុមហ៊ុនលោកអង្ញាណាមេងមេតារកធ្វើបន្លាយប្រព័ន្ធលូសុំកុំឲ្យទឹកលិចនៅតំបន់ភូមិរបស់គាត់ព្រោះទឹកនេះគឺប្រភេទទឹកដែលមានរោគខ្លាំងណាស់បាទគាត់ពិបាករស់នៅបាទទឹកស្អុយទៅមកចាបាទគាត់តែគាត់តែដើរចូលហ្នឹងគឺលមាស់ពេញដៃពេញជើងបាទដេកក៏ពិបាកដើរក៏ពិបាកអង្គុយក៏ពិបាកបាទគាត់ពិបាកមែនទែនគាត់សំណូមពរឲ្យក្រុមហ៊ុនលោកអញ្ញណាមេដែលលុបដីរបស់លោកហ្នឹងគឺសូមជួយគិតអំពីបញ្ហាប្រព័ន្ធលូបាទប្រជាពលរដ្ឋគាត់ប្រមាណថ្ងៃមុននេះគឺទូរស័ព្ទមកខ្ញុំច្រើនហើយនឹងរហូតដល់ក្រុមការងាររបស់ខ្ញុំបានទៅថត 2-3 ថ្ងៃហើយប៉ុន្តែមិនទាន់បានផ្សាយដោយសារអីដោយសារតែខ្ញុំព្យាយាមដើម្បីសួរខាងតំណាងភាគីខាងក្រុមហ៊ុនលោកអញ្ញណាមេបាទដើម្បីឲ្យគាត់បំភ្លឺតបទៅវិញព្រោះពលរដ្ឋគាត់បានចោទអញ្ចឹងសុំអញ្ចឹងស្នើអញ្ចឹងតើខាងក្រុមហ៊ុនលោកអញ្ញណាមេលោកឆ្លើយតបដោយម្ដេចវិញ
ban chẳng sông chip chỉ bỏ miền bong bồn chỉ bỏ để luôn đâu đầm mòn bằng cái pư nè nè pê là bong bồn ban sầm nôm po chẳng khiếu ban chụp chỉ mui nâng không muốn lục ở nhà nằm mày chỉ phải thấy cứ khiếu ban chụp tam tu được sao chỉ mui lục ở nhà nằm mấy nhóm phải chạy ta lục ở nhà nè pê đây cái này lục ở nhà chặt đây đâu cái này cam mà rất là bỏ lúc miền phải chia bỏ rót quạt sầm nôm po ta xong ở chuối từ bà lai từ lu quạt mình chấm toa chỉ mui nâng ca chặt đây thế mình chấm toa chỉ mui nâng ca áp về vót đây là bỏ lục ở nhà tê phần tay xong ở chuối cất ở pi phật bạc po sầm nạp phụ quạt phong bà pê đôi lục ở nhà nằm mấy banปรับmột khiêm bình tha quạt ai lời nó quạt ban chip po miền nâng hai vì muốn quạt ở ban đăng thả tha ta đầm bắn đâu càng cao nữa cứ miền bạc pon bà lai thom mui lu thom mui đâu càng nào hay chẳng quạt bà pê mui tha quạt xôm tu phải chia bỏ rót bà xôm tu phải chia bỏ rót chẳng ai lời nó quạt chụp phá bật đỏ son chụp chạy hai quạt chập đám thưa bà pon vật lu hay nâng bà lai bằng hia ở tức hồi tranh vì đây bọc chia bỏ rót ở sân bạn quạt chập đám chập tò bà ai lời đi bong bồn chia bỏ rót nơi bằng cái pơ nó khiêm ban chụp chỉ mui nâng gan đầm nang lục nhà nằm mấy quạt ban phải chập bẹp khiêm chăng quạt ta lâu quạt phá chạy quạt chập đám phá chá đời sao để quạt ban tụi tôi po miền đó vì để khiêm chập đám sập phía quạt đó bạn quạt nhập áo quạt span ta càng khói miền lu bà pon bà lai bà lâu quạt bẹp thá quạt nâng chập đám thưa lu rồi hỏi thưa bà pon bà lai rồi hỏi bà hô tức tranh ó quạt nâng chập đám chập bà to tiền bàนี่ปอร์เมียนในขยมตัวบ้านสำหรับเรื่องนี้ไหมนี่บางขยมเชียยิ้มแต่มอมนึงโรคเลยกอดบ้านปุ๊บวัดยังโรมอมบ้านเลยกอดสะสูเตอนึงสูดอบเนี่ยบ้านดังใช่ยังว่านี่ปอร์เมียนในขยมตัวบ้านให้ไปเชียบรอดได้รู้เนื้อแต่มอนุกอดกำปุงแต่ไปชมมันปีไปหาตึกได้จะปีได้นุ่งมอแล้วเฮียจูอะไรแต่มอนกอดได้กอดพลุยบรอมประมาณไงให้โดยจีมาสัปดาห์มาให้บ่าให้ไปเชียบรอดนอกกอดปีเลยกรมการงี้ขยมตัวทอดไปเชียโดยจีใบบุญไงมุนแต่อดบานซ้ายก็ทำไม่ห้องเมียหมดทอดได้อดตอนเคยซ้ายยมทางกรมการงี้ขยมทำบอลสันจีบองโอนไปเชียบรอดกอดคืนห้องเมียก็ถัดดังกับซ้ายยังจะไม่อดเคยซ้ายจังยมปรับทาทางกรมการงี้ยังเท่าจำเรียกกอดเตอร์เหมือนเมนทอดให้อดซ้ายเมนทอดให้มันซ้ายปันได้ทอดให้เขียมเต้าโดนปบกรุบจ้ากรุบเอาชายตอบชิมวยหนึ่งไปชีบรอดจบเขียมซ้ายเต้าช่างเอาโดยแต่ไปชีบรอดได้นั่งซ้ายจะไหมจ้าบาเขียมซ้ายจะให้เขียมเต้าแต่ปอบพอเราเมียนปีข้างเพียกี้นี่กี่ทาไหมบัตรกี้ปตอจะแบบตัดปตอจะกี้มันช่วยดอซ้ายปีไปงานหลุมมาว่าบรอดยมปรับทาอดต่ออันนั้นแบบอย่างแต่แล้ววันที่ปรับทาต่อกี่ชุบจะปตอกี่ทื่อลู่ให้กี่ทื่อปลายให้บันจับปตออันนั้นยมเต้าอย่างยี่แบบอ่อยดังbà chân mình men ban này ta thoát vô một tục chảo liền bà này tụi ta này chuyên sông mà chìm riệp bò miền nè bong bồnនៅខាងបឹងកពើជាពិសេសគឺអ្នកនៅភូមិទ្រា2ភូមិទ្រា3ភូមិទ្រា4និងភូមិដំណាក់ធំ3នៅក្នុងសង្កាត់ស្ទឹងមានជ័យបាទខណ្ឌមានជ័យបាទនេះសូមបញ្ចប់រឿងរ៉ាវនៅបឹងកពើប៉ុណ្ណឹងហើយយើងក៏លេខទៅមើលបឹងកធាយវិញបាទរឿងរ៉ាវមួយទៀតលោកអ្នកនៅខាងខេត្តព្រះសីហនុរឿងនេះគឺប្រជាពលរដ្ឋអ្នកនៅខេត្តព្រះសីហនុគាត់ពិបាកចិត្តយូរហើយប៉ុន្តែឥឡូវហ្នឹងអារម្មណ៍របស់គាត់ទើបនឹងចាប់ផ្ដើមធូរឡើងវិញបាទដីមួយកន្លែងនៅមាត់ឆ្នេរចំណុចគេហៅថាឆ្នេរ7ជាន់ជាប់នឹងឆ្នេរ7ជាន់ដែលដីនោះជាកម្មសិទ្ធិកន្លងមកបើនិយាយពីប្រភពដំបូងនៃដីនេះគឺជាប្រភពដីរបស់កម្មសិទ្ធិសាធារណៈរបស់រដ្ឋទេប៉ុន្តែនៅក្នុងអាណត្តិឯកឧត្តមស្បោងសារ៉ាត់ជាអភិបាលខេត្តឯកឧត្តមស្បោងសារ៉ាត់បានលើកសំណើនេះដាក់ថាយកទីតាំងដីឆ្នេរជាប់ឆ្នេរ7ជាន់នេះធ្វើជាសួនច្បារសាធារណៈបាទសួនច្បារសាធារណៈដែលធ្វើឲ្យខាងការសម្រេចពេលនោះដោយសារតែឯកឧត្តមស្បោងសារ៉ាត់គាត់ជាអភិបាលខេត្តគាត់ណាសូមឆាប់បានណាបាទពេលនោះថាធ្វើតំបន់សួនច្បារសាធារណៈប៉ុន្តែក្រោយមកស្រាប់តែ
គាត់យកទៅធ្វើជាគេថាកញ្ចុះ ចា សម្រាប់មហាជនទៅ គួយលេង អញ្ចឹងទៅជួលទៅវិញ ចា ក្រោយមកក៏ដឹងរឿងនឹងដល់សម្ដេចយុរដ្ឋមន្ត្រីមកក៏ឲ្យលុបចោលអានឹងវិញទៅក្រោយមកទៀតស្ងាត់ទៅក៏លេចចេញនៅអានឹងនិយាយសារបានតិចសិនព្រោះសាមិញគេវាយចោលសាមិញគេវាយរបងនឹងចោលបាទការសម្ដែងរបស់ក្រុមគណៈកម្មការចម្រុះអន្តរក្រសួងប្រជុំឲ្យវាយចោលមកសាមិញម៉ោង 3 តែឥឡូវខ្ញុំនិយាយពីសារបានបន្តិចពីឡើងទីតាំងហ្នឹងដល់ទៅពេលក្រោយមកមិនដឹងជាយ៉ាងម៉េចស្រាប់តែមានសចនមួយសម្រាប់ដីនោះឲ្យទៅខាងឯកឧត្តមស្បង់ស្រាតធ្វើការងារអភិវឌ្ឍបន្តហើយដល់ទៅពេលធ្វើតទៅពេលនោះក៏ចាប់ផ្ដើមយើងឃើញថាមានប្លង់រឹងប្លង់អីហើយក៏ឯកឧត្តមស្បង់ស្រាតក៏សម្រេចលក់ពាក់កណ្ដាលទៅឲ្យលោកអញ្ញាអ៊ូឆាយហើយមកខាងទៀតឯកឧត្តមបានធ្វើជាកញ្ចុះជួលហើយដោយសារមានប្លង់រឹងសាច់ផងក្រោយពេលដែលប្រជាពលរដ្ឋគាត់ឃើញថាទីតាំងនេះហុំព័ទ្ធបិទកន្លែងតំបន់ទេសចរកន្លែងគេទៅកំសាន្តហើយធ្វើរបងធ្វើជាកម្មសិទ្ធិបែបនេះដូចជាមិនសមមិនតំណងទេទើបធ្វើឲ្យពាក្យពេចន៍លេចលឺមកដល់ថ្នាក់លើធ្វើឲ្យការដោះស្រាយបន្តបន្ទាប់ចុងក្រោយនៅថ្ងៃទី3ខែកុម្ភៈប្រហែលថ្ងៃមុននេះកិច្ចប្រជុំនៅខេត្តនឹងតែម្ដងក៏ដែលឯកឧត្តមអឹមជុនលឹមជាប្រធានក៏បានសម្រេចប្រជុំឲ្យភាគីឯកឧត្តមស្បង់សារ៉ាត់ក៏ដូចជាភាគីខាងលោកអញ្ញាអ៊ូឆាយសម្រេចថាឲ្យរើវាយរបងនឹងចេញដោយខ្លួនឯងមិនចាំបាច់ដោយប្រើប្រាស់កម្លាំងទៅវាយវាឃើញថាវាអាក្រក់មើលពេកអញ្ចឹងបានន័យថាឲ្យបុគ្គលជាម្ចាស់កម្មសិទ្ធិកន្លងមកហ្នឹងដឹងខ្លួនទៅវាយកំទេចខ្លួនឯងបាទឥឡូវសាមិញម៉ោង 3លបងនេះចាប់ដើមវាយកំទេចចោលហើយដើម្បីបើករបងនេះឲ្យដីនៅខាងក្នុងនឹងមានសេរីភាពឡើងវិញព្រោះពីមុនដីនៅខាងក្នុងនឹងអត់មានសេរីភាពឥឡូវបើកឲ្យមានសេរីភាពឡើងវិញព្រោះប្រទេសជាតិបតៃយើងអត់គៀបសេរីភាពតាំងពីមនុស្សអត់គៀបសេរីភាពតាំងពីដីយើងអត់ហុំព័ទ្ធចឹងទេបាទប៉ុន្តែឥឡូវវាបានជារួចរាល់ទៅហើយយើងក៏សម្ដែងនៅការសាទរប្រជាពលរដ្ឋសម្ដែងនៅការសាទរឲ្យចំពោះការសម្រេចរបស់ថ្នាក់ដឹកនាំអន្តរក្រសួងជាពិសេសរដ្ឋាភិបាលដែលមើលឃើញពីផ្លូវត្រូវឲ្យចំពោះសកម្មភាពដែលមើលកន្លងមកអ្នកដែលបានធ្វើតាមផ្លូវខុសបាទហើយតាមតំណែងព័ត៌មានលហិចលហៀងក្រៅផ្លូវការមាត់ចាបមាត់ព្រៀបឬថាដូចជាអតីតប្រធានមន្ត្រីសូយោដីខេត្តបរសេនុបាទខេត្តបរសេនុប្រឈមនឹងការស៊ើបអង្កេតជុំវិញនឹងការអនុញ្ញាតនឹងការចេញប្លង់ដីដែលប៉ះពាល់នឹងដីសាធារណៈចេះតែឲ្យគេបាទអញ្ចឹងអានឹងរឿងរ៉ាវផ្លូវច្បាប់ទេរឿងរ៉ាវផ្លូវច្បាប់ទេអញ្ចឹងកុំគិតថាពេលដែលយើងខ្លាយជាប្រធានមន្ត្រីខ្លាយជាប្រធានសាខាអីមួយកុំចេះតែហ៊ានជួនកាលបើហ៊ានយកអាកន្លែងចំណុចត្រូវហ៊ានចំអាកន្លែងស្របច្បាប់អានឹងសុំហ៊ានប៉ុន្តែបើតែហ៊ានចំអាកន្លែងមិនស្របច្បាប់ហើយគេឲ្យលុយខ្ពស់ហ៊ានអានឹងយូរហើយនឹងឆាប់ឃើញលូគេចាប់ផ្ដើមអង្កេតចុងក្រោយកាលពីយើងនៅនោះវាអត់អីទេតែដល់ពេលចាប់ផ្ដើមចុងក្រោយមកទៀតគេសើរើមើលហ្នឹងតើការចេញពេលនោះយ៉ាងម៉េចដឹងហើយឮហើយហេតុអីបាទអញ្ចឹងកុំចេះតែហ៊ានពេលដែលកំពុងតែធ្វើជាប្រធានបាទតែបើហ៊ានចោះឲ្យតែហ៊ានខាងត្រូវ
ở hiên hàng phơi chứ bát nó hiên cho mà chẳngហើយអ្នកក្រុងបាសែននោះឥឡូវហ្នឹងគាត់ពេលដែលឃើញអញ្ចឹងទៅគាត់សប្បាយចិត្តប៉ុន្តែគាត់ថាអត់ទាន់អស់ទេនៅខេត្តបាសែននោះនៅមានទៀតអាប្រភេទស្តៀងគ្នាអញ្ចឹងតែបាច់និយាយចំទេទុកឲ្យខាងក្រុមការងារដែលបោះរដ្ឋាភិបាលលោកពិនិត្យជាក់ស្ដែងកុំឲ្យនិយាយទៅវាខុសឲ្យនិយាយទៅវាប៉ះពាល់ក្នុងការស៊ើបអង្កេតរបស់ការងារស៊ើបអង្កេតសម្ងាត់របស់រដ្ឋាភិបាលបាទអញ្ចឹងបើតាមដឹងដូចជានៅមានទៀតអញ្ចឹងដូចជាអ្នកខ្លះចេះតែហ៊ានកន្លងមកធ្លាប់មានរឿងរ៉ាវដីធ្លីឲ្យតែមានរឿងគឺដូចជាសញ្ញាជន់គ្នាផ្ដល់កម្មសិទ្ធិឲ្យជន់គ្នាទេយកមិនយកបើលក់ឲ្យមួយទៅហើយមិនក៏សញ្ញាទៅលក់ឲ្យមួយទៀតឯងក៏ចូលចិត្តជន់គ្នានឹងម៉េចនឹងបែបគាត់ចូលចិត្តជន់ហ្មងបានជាសញ្ញាជន់ទៀតអ្នកខ្លះទៀតទៅដីទៅតថ្លៃទិញគេគ្រាន់តែកក់បន្តិចបន្តួចឲ្យប្រជាពលរដ្ឋទុកចោលចឹងទៅឲ្យដីប្រជាពលរដ្ឋដែលគាត់បានកក់ឲ្យគេទៅហើយគាត់អត់ហ៊ានធ្វើអីទេព្រោះជាប់មាត់ជាមួយគេកក់ហើយបើធ្វើអីក៏សុំច្បាប់គេដែរបើសុំធ្វើបងឯងតន់ឲ្យលុយគ្រប់ខ្ញុំសុំធ្វើសិនណាសិនទៅដល់ពេលស្រាប់ថាអត់ឲ្យលុយគេទៅគ្រប់បែរជាចេញឯកសារមកចងាងពីលើមកដីរបស់គេបាត់អាងតែនៅខាងលើគ្នាឯងចេញប្លង់រឹងចងាងដល់ចងាងប្រជាពលរដ្ឋឡើង slow គ្រប់គ្នាគាត់ថាមិនទៅអញ្ចឹងដល់មិនទៅអញ្ចឹងសួរគ្នាលេចកើតបងជើណាលុយនឹងអ្នកឯងគាត់តែកក់ដល់មិនទាន់ឲ្យគ្រប់ណាដីនឹងគាត់លក់ប៉ុន្តែឲ្យទៅថាឲ្យគ្រប់មកគាត់ថាអត់ទេឲ្យមើលតែមើលឯកសារជាពលរដ្ឋពេលនោះពេលដែលគេកក់ហ្នឹងមិនផ្ដិតមេដៃចាទទួលលុយកក់គេមិនយកអាពេលមេដៃហ្នឹងទៅផ្ដិតហ្នឹងថាទទួលលុយកក់ណាទទួលដីលក់គ្រប់ចំនួនបានធ្វើកសលវិច័យមេដៃណាគេមេដៃមីងឯងហ្នឹងម្ចាស់ដីងាប់បាត់ងាប់អត់ដីកប់មកប្រជាពលរដ្ឋដល់ពេលចឹងចាបាទនេះដែលជាបញ្ហាប្រឈមរឿងរ៉ាវដីធ្លីលោកអ្នកដែលខ្ញុំបានទៅជួបគឺមានរឿងអញ្ចឹងខ្ញុំមិនទៅចោទទៅលើអ្នកណាទេប៉ុន្តែគាត់ថាខ្ញុំចង់និយាយថាប្រជាពលរដ្ឋគាត់មកដល់រោងប្រាប់ខ្ញុំថារឿងវាចេញមកអញ្ចឹងបាទចេញមកអញ្ចឹងបាទអញ្ចឹងឥឡូវនេះពេលវេលានេះហើយយើងដូចជាវាលមមសំរុំឈប់ឆ្លៀនពៀនគ្នាឈប់រំលោភយកដីគេមានលុយប្រមាណទិញប៉ុណ្ណឹងទៅណាហើយបងប្អូនប្រជាពលរដ្ឋរបស់យើងក៏កុំចេះតែទៅចាប់លើដីគេបើដីគេកម្មសិទ្ធិយើងកុំចាប់យកដីគេហើយតាក់ទងអំពីរឿងលោកអ្នកធ្លាប់លើច្បាប់ភូមិបាលថាដីដែលយើងកាន់កាប់លើសពី5ឆ្នាំជាកម្មសិទ្ធិរបស់យើងហើយប៉ុន្តែវាមិនមែនដីយើងទៅនៅលើដីគេនៅ5ឆ្នាំខ្លាយជាកម្មសិទ្ធិខ្លួនឯងទេមែនទេនៅតែដីគេតដែលទេអានឹងកម្មសិទ្ធិរបស់គេហើយនៅចង់នៅ20ឆ្នាំក៏ដោយបងប្អូនទៅនៅដីនៅលើដីសាធារណៈលើផ្លូវសាធារណៈកុំថាអ្នកឯងនៅ20ឆ្នាំ30ឆ្នាំជាកម្មសិទ្ធិអត់ទេនៅតែដីផ្លូវតដែលតែគេដល់ពេលវេលាដែលត្រូវដេញហើយកុំថាអូខ្ញុំនៅតាំងពី79អូខ្ញុំនៅតាំងពី68តែដឹងថាអានឹងវាលើដីផ្លូវបាទគេនិយាយថាដីដែលនៅលើសពី5ឆ្នាំជាខ្លាយជាកម្មសិទ្ធិរបស់ខ្លួនគឺប្រភេទដីនោះដែលដីមិនមានជាប់ពាក់ព័ន្ធនឹងកម្មសិទ្ធិរបស់ពីណាហើយយើងរស់នៅ
chia trộp sầm mắt bỏ dương du hỏi ở đây miền rương ở đây miền Padang bà sân chỉ tình nấu đây lại rót bỏ rót nấu du hỏi ta dương vì ở toàn miền plăng rừng plăng anh kia chứ tình nấu du tới đây miền rương sao anh đang ngay đây ta thà phải ba giờ này ta phải cố ở có đồ nấu sọt gặp tao mình men ban đây ta oi tình nấu cái này na đòi lừa bị pram thì làm bỏ dương ấy nè chẳng nhom từ nặng nấu ô tay mùi lấu nặng nấu lỗ đo pram thì nắm ô tay lớn khai gì bỏ nhom mà lâu á bà chân men đây luôn nè nó khi lưu cho lom khi lưu kích cho lom mà nâng bà ní trong prap bong ôn bị chưa bỏ rót để cái tha mình men ban đây tha luôn luôn nấu dú khai chưa được bỏ cầm sứt luôn thế bà sân chuyện đây nú dương cái xây cái nấu dương từ nấu được đầy kia dương từ nấu được đây dòng này flow anh đang sẽ bắp gì chẳng tới đây con nông kia miền bị chạy ba ha bắp phùm bà gì lùng ắt xây tiền và miền chấm nói lùng ắt hơn tiền đây không trong vậy ta càng nghĩ dul nâng sẽ đáp cái bàn còn mọi bảo bạ dul bây giờ bị chạy cái ti si chấm đâu bị tao chấm chưa ta bong ôn chia bột nhom nếu tam chuẩn mót còn ọt dul lên bàn chân dây ở chấm nói để nghĩ dul bằng phật và đằng bàn và tay còn là sôm bên này còn bong ôn bột rót luôn nấu ban dịch đây sọc hơi sôm con đằng ta cái này nó đây lang thái từ gió đây con tập bản năng công tập bản năng tập ba này tôi chỉ nhận nấu xoài riêng mà sao mà ngày cứ một đo giật than đi không ở nấu khang rồi 12 rồi và tẹt tông bà nhà đây để đợt thập ba ta cắt ở phụ quạt đấy chứ nó đập bàn tay khối mò nắng quạt ọt tụt bàn ọt tụt bàn chứ quạt mò xu thà ta đây để đợt thập ba cũng cắt ở phụ quạt ở lâu quạt ọt tụt bàn bay chỉ bọc côn mà nè bay từ căn cặp sức sọp cho bắp từ với bay phụ quạt ọt bàn ta dằn mệt đài hay nhóm ở toàn bàn sai thế đời xa tay quạt màu mến bàn tay krom càng như nhóm theo xạ su ở đó mua thang bà bùi dương ở đăng phò miền quạt một giây phép dương chẳng mến bàn tay nhóm ở toàn trừ trăm pê từ đó ở nhà thôi cái dây mà dằng mấy bị chia bộ đoạn dây mấy nhầm vô một tầng ó ở bằng bộ này tu sơn á mới bị trà ná tầng ở kia bà ní rừng rào đây vì chân lục nhạo về chừng hai na về hai bà chân đôi chừa tẹt toàn đấy đôi về thì cho ngày này rồi rừng clay mui phải chọp cho tại cái đây mưa rừng nè đâu xì cặp chụp nâu cục bùng năng rừng nè chỉ bảo co cặp chụp nâu cục bùng năng quạt quạt ở cam rừng mình ti cả sợi cam mình ở đây quạt phụ quạt mình ăn nhạt ơi nhẹ chấm nấu tham mây trồi bà lấy trong lưỡi lăng ở lúc nhẹ bàn chia qua miền đâu hàng vùng năng rương ở chi vào co cặp chụp chắp đăng tàu của xuông cả sợi cam rương xong mình ơi bình trôi là chi vào co tham mây trồi ở ba cửa xuông mình chắp đọt sai ai những cái lăng nơi làm bừa hàng giá cặp chặt sầm lạp kia chạy chia mình khàn bà chấm nói ní lúc nhẹ bà sân chỉ sẽ làm bà hãy chỉ ai ngol tại mình đang chỉ ngol đôi khi hôm nay được dạng mày chỉ một co cắt chụp nơi của pung khả năng ní có thả có chỉ một co cha nó cứ miếng đập pi nè pi mồn phần tay lâu ní khang tì nâng có trong bịch chỗ là chỉ một co cắt chụp của mũi nè tiền ở chỗ độc si cắt chụp đôi kia phần tay khang nè đập pi nè nu chùm to mình oi của mũi nè tham ấy đi châu tê và đòi mũi hết cọt lực hết phò thá con đẹp chỉ vào co cặp chú đập pi nè ní chú lộ mình đằng cọ một lộ mình phong trăm tập một thêm chỉ vào co tham ấy từ ấy tiết còn thải chăng lộ đập pi nè để cặp đi lộ on sạch chú phong kỳ chập bẹt prong priết đã thay mà của mũi nè từ ấy tiết phần tay bom phố này chỉ vào co đập pi nè để cọt bàn lự lang đẹp ní ha បើនិយាយពីផ្លូវច្បាប់វិញបងប្អូនខ្ញុំអត់កាន់ខាងណាខ្ញុំមិនស្គាល់ខាងណាទេទីផ្សារសេរីលោកអ្នកទីផ្សារសេរីបងប្អូនអាជីវករ12នាក់ចាស់កាប់យូរហើយចោះគ្នាអ្នកថ្មីរស់ស៊ីអត់បានបងប្អូនត្រូវគិតណាទីផ្សារសេរីគេអញ្ចឹងប្រកួតប្រជែងអញ្ចឹង
បងប្អូនចង់យកផ្ដាច់មុខធម្មតាខ្ញុំរស់ស៊ីអីមួយខ្ញុំចង់ផ្ដាច់មុខកុំឲ្យអ្នកចិត្តខាងមករស់ស៊ីជាមួយខ្ញុំពួកខ្ញុំចំណេញដើម្បីប្រមូលតែខ្ញុំមកបានហើយលោកអ្នកមានគំនិតបែបហ្នឹងប៉ុន្តែចុះបងប្អូនប្រជាពលរដ្ឋដែលគេចង់រស់ស៊ីដែរនោះអ្នកទៅជំទាស់គេអត់ត្រូវទេណាបងប្អូនអត់ត្រូវទេពិចារណាទាំងអស់គ្នាខ្ញុំអត់ដែរស្គាល់អ្នក6នាក់នឹងនៅណាទេហើយខ្ញុំក៏អត់ដែរស្គាល់ទាំងអ្នកទាំង12នាក់នឹងយ៉ាងម៉េចប៉ុន្តែខ្ញុំចង់លើកឡើងពីច្បាប់រដ្ឋធម្មនុញ្ញដែលយើងចែងទីផ្សារសេរីបងប្អូនប្រជាពលរដ្ឋមានសិទ្ធិដូចគ្នាទាំងអស់បាទហើយឥឡូវខាងអាជីវករគាត់បានលើកឡើងទៀតបាទទាំង12នាក់គាត់ថារឿងដាក់បញ្ចូលសមាជិកថ្មីអ្នកកាប់ជ្រូក6នាក់ទៀតគឺមានអំពើពុករលួយមន្ទីរកសិកម្មខេត្តហ្នឹងគឺយកលុយគេមកខាងពេទ្យសត្វហ្នឹងយកលុយគេរាប់ពាន់ដុល្លារបាទយករាប់ពាន់ដុល្លារគាត់ចោទណាបាទហ្នឹងគាត់ចោទអញ្ចឹងដោយគាត់លើកហេតុផលថាសូម្បីតែខ្ញុំក្នុងចំណោមអាជីវករទាំង12នាក់កន្លងមកចាស់ហ្នឹងក៏គេមុនពេលខ្ញុំខ្លាយជាអាជីវករកាប់ជ្រូកគេយកខ្ញុំ$4,500គាត់ប្រហើបកាលពីទឹមចូលថ្មីគាត់អត់ប្រាប់ទេដល់ពេលឥឡូវទឹមគាត់ចាប់ដើមមានរឿងគាត់ចាប់ដើមប្រាប់បាទគាត់ថា$4,500គេយកពីខ្ញុំឥឡូវខ្ញុំទឹមដឹងណាបងប្អូនអាជីវករចាស់តែប្រាប់ហ៎ដល់ពេលអញ្ចឹងទៅគាត់មកតវ៉ាដល់ខាងក្រសួងដោយគាត់ចោទប្រកាន់ថាមន្ទីរពេលដែលគាត់ទៅឲ្យដោះស្រាយអត់ទេឥឡូវស្ងាត់ឈឹងអត់មានចេញមុខដោះស្រាយអត់ឲ្យជួបទៀតនេះគាត់ចោទទៅលើខាងប្រធានមន្ទីរបាទឥឡូវខាងប្រធានមន្ទីរកសិកម្មខេត្តនេះគាត់ឆ្លើយមិនបាទលោកងិនហ៊ុនប្រធានមន្ទីរកសិកម្មខេត្តគាត់បានឆ្លើយប្រាប់ហងមាសថាអញ្ចេះមូលហេតុបានជាលោកមិនជួបអាជីវករចាស់ហ្នឹងដោយសារតែអាជីវករចាស់ទាំងអស់ហ្នឹងបានប្តឹងមកដល់ក្រសួងវាហួសសមត្ថកិច្ចរបស់គាត់ហើយអញ្ចឹងគាត់ចាំស្ដាប់ពីក្រសួងបញ្ជាមកវិញបាទនេះប្រធានទីគាត់ថាអញ្ចឹងគាត់ចាំមើលដីកាអមពីខាងក្រសួងមកវិញចាំខ្ញុំចាប់ដើមជួបគាត់ដល់ស្អីហើយម្យ៉ាងទៀតក្នុងការបញ្ចូលអាជីវករថ្មីនៅក្នុងអនុក្រឹត្យលេខ108និងប្រកាសរបស់ក្រសួងលេខ226តាក់ទងនឹងការធ្វើអាជីវកម្មកាប់ជ្រូកក្នុងទីសត្វឃាតមិនបានហាមឃាត់ឬកំណត់ថាមិនឲ្យបញ្ចូលអាជីវករថ្មីនោះឡើយគឺមុខរបរនេះអ្នកណាក៏អាចធ្វើបានដែរដោយតម្រូវឲ្យបង់ប្រាក់$80,000រៀលសុំច្បាប់ចូលធ្វើអាជីវកម្មតែប៉ុណ្ណោះព្រោះជាទីផ្សារសេរីអូដូចខ្ញុំដែរនិយាយដូចខ្ញុំដែរហើយកាលណាមានអ្នករកស៊ីច្រើនគឺមានការប្រកួតប្រជែងគ្នាតម្លៃសាច់ជ្រូកអាចចុះថោកដោយឡែកតាក់ទងនឹងការចោទប្រកាន់ថាលោកពេទ្យសត្វអាជ្ញាធរខេត្តយកប្រាក់ពីអាជីវករថ្មីពី$3,000ទៅ$5,000នោះលោកសូមបដិសេធទាំងស្រុងមិនមែនជាការពិតទេចំណែករឿងនេះលោកក៏បានសំណូមពរទៅឲ្យនាយកដ្ឋានរដ្ឋបាលបសុព្យាបាលសូមឆាប់ចុះមកដោះស្រាយផងដែរក្នុងសប្តាហ៍នេះប៉ុណ្ណឹងឥឡូវលោកអ្នកណារឿងយកលុយប្រមាណអីប្រមាណឥឡូវមានការចោទមានការដោះអីយ៉ាងម៉េចអាហ្នឹងរឿងរបស់គាត់ខ្ញុំមិនដឹងទេប៉ុន្តែគាត់ថាខ្ញុំចង់និយាយជាទូទៅអាហ្នឹងរឿងអីគាត់នេះសំណុំពរណាទៅឲ្យអង្គភាពប្រឆាំងពើពុកលួយទៅស៊ើបអង្កេតហើយមិញគាត់ថាបង់តែ$80,000រៀលទេដោយគាត់ថាអត់មែន$80,000នេះលេងពាន់នោះណាគាត់ថា$4,500ខ្ញុំចាស់នោះបានធ្វើអាជីវករកាប់ជ្រូកលោកធាឲ្យទៅដឹងដល់ពេលនេះគាត់ថាថ្មី6នាក់នេះទៅអស់3-4,000ទៀតបាទហ្នឹងខ្ញុំអាហ្នឹងគាត់ថាអញ្ចឹងខ្ញុំមិនដឹងទេព្រោះកិច្ចការផ្ទៃក្នុងយន្តការគេដាក់ក្រុមតុកគេដាក់ចំហៀងឆ្វេងស្ដាំឯងខ្ញុំមិនដឹងអាហ្នឹងរឿងមកគេកាត់សម្ងាត់ខ្ញុំមិនដឹងទេប៉ុន្តែសំខាន់ទុកឲ្យខាងថ្នាក់ដឹកនាំលើមេតាទៅធ្វើការដោះស្រាយបន្ទាន់ទៅដើម្បីកុំឲ្យអាជីវករទាំងអស់នេះគាត់មើលមុខគ្នាមិនត្រង់វាទៅជាចំនួនហិង្សាកាប់ចាក់គ្នាបាទប៉ុន្តែគាត់ចង់ជម្រាបខ្លីចុងក្រោយថាតាក់ទងអំពីបញ្ហាបញ្ចូលអាជីវករថ្មីមិនមានច្បាប់ចែងឲ្យហាមឃាត់ពួកគេទេបងប្អូនណាបងប្អូនទៀមទាបែបនេះគឺខុសហើយបាទខុសហើយបាទនេះចង់ជម្រាបជូនប៉ុណ្ណឹង
ហើយរស់ស៊ីប្រកួតផ្សេងទីផ្សារសេរីអ្នកណារស់រីរាក់ទាក់អ្នកណាលក់ក្នុងតម្លៃយ៉ាងម៉េចតាក់ទាញមួយអានឹងជារឿងបទពិសោធន៍និងជំនាញរបស់អ្នកដែលលក់ដាច់ជាងគេបាទអរគុណទូទាំងអ្នកជនឥឡូវនេះសូមពេលសម្រាប់សិនបាទទៅទៀតវិលមកជួបគ្នាបន្ត